ីពីរបាទនេះគឺសញ្ញាការការប្រកួតបាទទឹកទីពីរសម្រាប់ការប្រកួតរបៀបការទីពីរ5ទឹកបាទអូបាទអូបាទការការស្ដាប់បាទជីI'm gonna go to the bathroom.